បាទជាបន្តសូមជូននៅព័ត៌មានខ្លីក្រុមចំណងជើងថាបុត្រសីហាចេញមកបកស្រាយក្រោយផ្អល់បតហងមាសចិត្តបាបាទដៀលដៀមដាមត្រនំចាស់អតីតបាទម្ចាស់ជ័យលាភីពានរង្វាន់ The Voice Cambodia បាទរដូវកាលទី1លោកបុត្រសីហាបានចេញមកបកស្រាយលើការចោទប្រកាន់និងការយល់ច្រឡំពីសំណាក់មហាជនថាបតថ្មីបាទហងមាសចិត្តបាបរបស់លោកបង្កប់នៃដៀមដាមត្រនំចាស់របស់លោកនៅលើបណ្ដាញសង្គម Facebook តារាដែលធ្លាប់មានរឿងអាស្រូវគ្រឿងញៀនបាទរូបនេះបញ្ជាក់ច្បាស់ថាសូមកុំបាទប៉ះពាល់ដល់ផលិតកម្មធំអីខ្ញុំច្រៀងតែខ្ញុំទេហើយមិនតាក់ទងអ្នកណាទេសូមកុំរកវិធីបាទជន់ខ្ញុំឬនាំឲ្យកើតមានរឿងនឹងគេអីបាទខ្ញុំរស់តាមរបៀបខ្ញុំហើយបទចម្រៀងហោមមានចិត្តបាបរបស់លោកបុត្រសាហាទើបតែចេញ Tesser បាទនឹងបានបង្ហោះលើ Facebook បាទកាលពីថ្ងៃទី1ខែវិច្ឆិកាម្សិលមិញមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនពិសេសត្រង់ចំណងជើងបាទដោយអ្នកខ្លះយល់ថាជាការដៀមដាមដល់ផលិតកម្មធំមួយធ្លាប់ត្រនំចាស់របស់អតីតម្ចាស់ជ័យលាភីបាទ The Voice Cambodia រូបនេះតែខាងសម័យខ្លួនបញ្ជាក់ច្បាស់រួចហើយថាបទថ្មីនេះមិនពាក់ព័ន្ធឬចង់ដៀមដាមនរណាឬផលិតកម្មណាមួយឡើយបាទដោយអត្ថន័យបទចម្រៀងផ្ដោតទៅលើស្នេហាប៉ុណ្ណោះទោះបីចំណងជើងបាទនឹងយល់ច្រឡំជាការវាយប្រហារក៏ដោយបាទសូមបញ្ចប់ព័ត៌មានត្រឹមតែប៉ុណ្ណេះពុកម៉ែបងប្អូនបាទអរគុណផងដែរសម្រាប់ការចំណាយពេលតាមដានទស្សនាបាទ